ហើយចាំសិស្សយកមកជួមជួមហ្នឹងអស្កាទាំងអស់គ្នាមែនទេបងប្អូនទាំងអស់គ្នាណាងៃធ្វើបាត់ម៉ាស្កាបាត់អាចារ្យតាអត់ឃើញអាចារ្យនៅខាងមុខព្រះអង្គឡើយខ្ញុំសូមអ្នកម៉ាស្កាលើកហាត់ថាឲ្យសេរស័យបងគុំគុណទាំង៣ធ្វើលើលោកត្រៃលោកាសូមបនកំកោសលឲ្យបានដល់យើខ្ញុំណាពេញពោស្មាធារីដូចលោកសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចញ្ចាឆ្ងាយក្តីអន្តរាយកំបីមីដោយកំឡាំងអានភាពបញ្ញាលៀបជាប្រធានកំបនរះស័យមីសូមឲ្យឋានកំមៀមូលដោយគុណអ្នកម៉ាសិកាត្រតនាប្រសើរគូសូមអានិសងនោះបានដល់ឋាននិពានងសូមជួយមេផលចំពោះទៅដល់មេដាបៃដាគុណគ្រូអូមជាយាចាគុណងារតេកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកខាងសូមជួយមេផលកោសោះកាន់កាន់សូមសំសានសានដល់ឋានផតទុកខ្ញុំសូមប្រាថ្នាសញ្ញាវាចាតទៅខាងមុខសូមមានប្រាជ្ញាភ្លឺថ្លាបានសង់សូមរួចាតុងដល់ព្រះនិព្វានយើងខ្ញុំបរិស័ទពុទ្ធសាសនាអូនកាយវាចាចិនគោរពចំពោះព្រះពុនដែលជាមលំគ្រប់គ្នាត្រូវចាំឲ្យទៀងទាន់ចងចាំថ្ងៃខែឲ្យបានច្បាស់នៃព្រះគុណម្ចាស់គឺប្រវ័នសងខែតខ្លីខ្លីឲ្យរុនមាត់កំណត់ចាំបានពេលទាំងអងយាងចោះកាន់គោឆ្នាំរោកាសាមៀសាថ្ងៃប្រហប្រសូតឆ្នាំចោថ្ងៃសងស្មងពីសាឈើលោដើមរោដៅសោយរីកាដឹកថ្ងៃអាទិនប្រជុំព្រៀមព្រឹត្តនេះឆ្នាំឆ្លូវបួធរអាសាប្រហត្រូវត្រានៅរោកាពីសាពិនបារេនីពៀថ្ងៃអង្គាបរិស័ទក្រោកាក៏តស្លន់នៅខែពីសាព្រះសាមពុនលំលឹកបិជាខាននាឆ្នាំសាញយើងបាទព្រះពុទ្ធទានសាសនាធរជាអាចារ្យគុំគ្នាអ្នកប្រតិបត្តិធរឈ្មោះស្រឡាញ់ចំពោះអង្គឯងកាត់ខណ្ឌគុណបំណាច់អ្នកកាន់ពុទ្ធសាសនាត្រូវចាំសាវតាឲ្យព្រះពុទ្ធគឺថ្ងៃខែឆ្នាំឲ្យមន់ចន់ទៅបានកំណត់ជាពុទ្ធជនពុទ្ធកិច្ច5យ៉ាងគឺវ័យខ្លាំងចូលចាំឲ្យច្បាស់ក្រុមរូបាបំណាច់អ្នកកាន់ពុទ្ធសាសនាត្រូវចាំកិច្ចការនៃព្រះពុទ្ធមានស្លឹកត្រង់ស្ដាច់យាងបណ្ណបាតាមតែមានញាឈររហ័នជូនមួយអង្គឯងជូនមានសងដំរងតាមសັດមាននិស័យសៀលត្រង់ត្រាស់សំដែងធម៌ដល់សាននេះក៏ដោយអាល័យសាណាមិនយល់ត្រង់ឧបមីបោះស្រាយសេចក្តីឲ្យយល់បានប្រលប់ប្រទៀនព្រះហោវាដល់សងឲ្យស្អាតអកររយា
ានកុំអោយប្រព្រឹត្តខុសលំអានតាមផ្លូវដែលបានត្រង់បញ្ញត្តិអាទិត្រង់ត្រាស់ស្រាយបញ្ហាដែលពួកទេវតាមកច្រានក្តានសំដែងព្រះសូរឬបណ្ណមន្តតាមពពួកសត្វមាននិស័យចិត្តឬប្រមាថនិស័យសត្វតើអាយបប្រតិបត្តិមានកំរៃដែលគួរត្រាស់ដឹងព្រះធរថ្លៃតាមឧបនិស័យសានលោកា45ឆ្នាំអត់មានខ្វាំងព្រះអង្គនៅណាងលើមនុស្សាអត់មានសម្រាប់ព្រះកាយាអត់មាននោណាប្រដូចបានយើងបាត់ព្រះពុទ្ធទានសាសនាធរជាអាចារ្យមានប្រាណបប្រតិបត្តិត្រង់ផ្លូវត្រូវលំអានដល់រាប់ដល់បាននេះពីណោសូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីអឺឡើយនេះហ្នឹងហើយអឺរ៉ាត់ប៉ុណ្ណឹងបងបានណែនាំអឺលោកញយសរ៉ាត់ញយសរ៉ាត់ហ្នឹងគាត់ព្រេនពីក្រៅណាចប់ផ្នែក Master ហើយយើងឲ្យគាត់ជួយផ្នែកអឺសាលាអប់រំពលកោរបស់យើងនេះគាត់ជាប្រធានផ្នែកអប់រំໄປໄໝຍ້າຍົມឥឡូវສະດັບระบายການគេបន្តិចទៅមានប្រមាណថ្នាក់មានចំនួនប្រមាណហើយសិស្សមកពីណាខ្លះរៀននៅនេះហើយយ៉ាងម៉េចដែរជីវភាពកូនកូនអីអ្នកនៅជុំវិញមណ្ឌលរបស់យើងហ្នឹងណាបងមកកាន់តបវិញកាន់តបទៅវិញមកកាន់តបខ្ញុំកណ្ដាសូនមស្ការគ្រូធានមស្ការគុណចក្រព្រះអង្គហើយសូមគ្រប់លោកអ៊ំបាយនេះមិនអាចហៅលោកយាយបាទហើយហើយទៅសេចក្ដីរាប់អានចំពោះក្មេងៗយើងនៅម្ដងនេះអឺខ្ញុំសូមជម្រាបដល់លោកអ៊ំទាំងអស់ហើយសិស្សយើងនៅនេះគឺជាសិស្សដែលគ្នានៅជុំវិញមណ្ឌលយើងនេះនៅក្នុងមានភូមិកំពង់សមាហើយនិងភូមិខ្សាច់ប៉ោយភាគច្រើនមកពីខាងវត្តកោអីប្រហែលជាម្នាក់ពីរហើយយើងបើកចំនួន3ថ្នាក់ម៉ោង4ម៉ោង5ពីរបន្ទប់ពីរថ្នាក់ហើយនិងម៉ោង5ម៉ោង6មួយបន្ទប់សរុបសិស្ស103នាក់ហើយសិស្សម៉ោង4ម៉ោង5ក្មេងៗទូចៗនេះរៀនភាសាអង់គ្លេសបែបកុមារបាទហើយរៀងរាល់ថ្ងៃសប់យើងបរៀនចក្រយោធពុទ្ធសាសនារៀនសូត្រធម៌រៀនអីបាទមានប៉ុណ្ណឹងឯងកុំឲ្យនិយាយពីព្រះបរិញ្ញមកអោនសូមអរគុណច្រើនតែមិនលៀងលៀងមែនបាទដល់ពេលចាស់វណ្ណារកភ្លៀងវិញទេនេះជាជុំពេកហើយអូលៀងមែនតើលៀងលេងនេះបើអត់ទេលៀងហុយហុយទេឥឡូវចែកចែកសិនណោះបើចែកញោមចែកបដ້ອຍទៅតោះញោមញោមចែកបដ້ອຍដូចមិនទាន់អីទៅជែកជែកមកបើចែកចែកហើយមិនមកចាំមានឱកាសឡើងទៅលើអឺជុំជុំមកតើអរហោ
្រីអូវាមានស្រីមានប្រុសគេណាបងប្អូនអូអត់មានអីទេមានប្រុសមានស្រីគេណាអឺមានប្រុសប្រុសស្រីផ្លែផ្សេងបងស្រីនឹងដាក់អឺកូនកូនអត់ហើយទៅចិត្តទៅដាក់ហើយទៅទៅដាក់ហើយនេះឡើងទៅលើវិញណាយើងអឺចាំស្ដាប់អរវាព្រះអង្គគ្រូអឺយ៉ាងបណ្ដាទៅមកមកពីស្រុកប្រាំង3ហ្នឹងហើយណូនកណូលោកហ្នឹងកណូលោកកណូខ្ញុំកណូហ្នឹងហើយពុទ្ធបរិស័ទយើងនៅនេះទីបងប្អូនអស់គ្នាខំសិក្សារៀនសូត្រណាហ្នឹងហើយរឿងដែលសំខាន់គឺប្រឹងសិក្សារៀនសូត្រហើយហើយអ្វីដែលសំខាន់ទៀតគឺថាត្រូវអប់រំគ្រូមានកាយវិការចិត្តរបស់គ្រូថាគ្រូតូនដល់គ្នាបានចាំចាំមកទុកចិត្តគ្នាព្រោះអាអីណាចេះនិយាយភាសាប្រសងបានល្អចេះគោរពចាស់ទុំចាស់ចិត្តនេះគឺជារីករាយក្នុងលោកគ្រូដែលបានសង្គមជាតិនៅក្នុងការរបស់យើងមកគុំយើងមុតមមចឹងណាមួយមួយបងប្អូនសូមសិក្សារៀនសូត្រអូបានគួយក៏បានសួរពីនេះដូចគេតិចតិចគាត់ទុំទេអូណាជាបឋមខ្ញុំកណ្ណាសូមមកសក្ការចំពោះព្រះអង្គគ្រូប្រធានអង្គការពុទ្ធសាសនាដើម្បីការអប់រំនៅកម្ពុជាដែលយើងហៅកាត់ថាពអង្គរនិងនមស្ការកណ្ណាកុនចាស់ដែលជាក្រុមការងារអង្គការពអង្គរយើងទាំងអង្គផងដែរនឹងសូមចម្រើនពរដល់ញាតិញោមបងណាដែលអញ្ជើញមកពីភ្នំពេញពខាងបរិយពេញហួតញាតិញោមដែលតែងតែគាំទ្របងណានៅរាល់សកម្មភាពអង្គការរបស់យើងបងណាមិនថាការងារជាវដីជាវស្មៅអីទេបងញាតិញោមតែងតែចូលរួមបងអេអាត្មាភាពហ្នឹងបានបែកពីអង្គការរយៈពេល7ខែដែរបងប្រហែលថ្ងៃទៀត3ខែអញ្ចឹងណាបងហើយនឹកដែរនឹកជាពិសេសបងប្អូនទាំងអស់គ្នាបងដែលធ្លាប់បរៀនផងអីផងជេផងថាផងស្ដីឲ្យអាត្មាមាត់អាក្រក់ជាងគេបងព្រោះនៅនេះហ្នឹងណាព្រោះតែមាត់អាក្រក់ហ្នឹងចង់ឲ្យបងប្អូនទាំងអស់គ្នាល្អទេបងហើយដែលចាប់អារម្មណ៍ដែលអាត្មាបានទៅក្រៅដែលចាប់អារម្មណ៍យើងទៅប្រទេសគេមិនមែនគ្រាន់តែទៅថាដើរលេងអត់ប្រយោជន៍អីខ្ញុំណាបើអាត្មាភាគច្រើនគឺអាត្មាចាប់អារម្មណ៍ផ្នែកអប់រំអីចឹងណាបរិស្ថានអីផ្សេងផ្សេងបើដោយនៅស្រុកគេអញ្ចឹងនឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាណាយើងចាប់ពីថ្ងៃនេះទៅមិនថាពីមុនមកបងប្អូនអត់ជួយសម្អាតអីទេប៉ុន្តែចង់និយាយថានៅពេលដែលអាត្មាភាពបានទៅប្រទេសគេអញ្ចឹងទៅឃើញថាបរិស្ថានគេស្រឡាញ់បរិស្ថានណានៅប្រទេសគេគឺគេស្រឡាញ់បរិស្ថានមែនតើមិនថាសំបីតែនៅតាមទីធ្លាសាធារណៈអីយ៉ាងណាអីគឺគេតែងតែនាំគ្នាសម្អាតមិនថានៅតែផ្ទះយើងណាសាធារណៈគូគេសម្អាតដែរធ្វើយ៉ាងម៉េចឲ្យបរិស្ថានស្អាតហ្នឹងទៅដើម្បីមានសុខភាពហើយសួរថាបងប្អូនទាំងអស់គ្នាស្រឡាញ់ទេនៅពេលដែលទីកន្លែងរបស់យើងរស់នៅស្អាតស្រឡាញ់ទេស្រឡាញ់អត់បើស្រឡាញ់ត្រូវធ្វើម៉េចហ្នឹងហើយត្រូវសម្អាតហើយមួយទៀតគឺយើងនៅកន្លែងយើងនេះគឺយើងមានវិន័យសម្រាប់តាមថ្នាក់យើងឬក៏វិន័យសម្រាប់នៅស្ថាប័នយើងថាពេលដែលយើងមករៀនទាំងយើងត្រូវគោរព
ពាក្យដែលលោកគ្រូដែលលោកគ្រូជាប្រសងអីលោកតែងតែអប់រំព្រៀនបដៅឲ្យយើងធ្វើយ៉ាងម៉េចអីដើម្បីឲ្យคลายជាសិស្សល្អហ្នឹងយើងគួរតែគោរពគួរតែប្រតិបត្តិតាមអញ្ចឹងណាដើម្បីជាប្រយោជន៍មិនមែនដើម្បីជាប្រយោជន៍របស់ប្រសងទេគឺយើងផ្ទាល់ខ្លួនហ្នឹងឯងបងណាហ្នឹងហើយដើម្បីជាប្រយោជន៍ខ្លួនឯងហ្នឹងឯងចឹងអាត្មាតាមពិតទៅសប្បាយចិត្តមែនទែនណាឃើញបងប្អូនទាំងអស់គ្នាតែងតែយកចិត្តទុកដាក់ខំសិក្សារៀនសូត្រក៏ដូចជាគោរពតាមអ្វីដែលព្រះអង្គគ្រូក៏បដិជគុណគ្រូឬក៏ដោយលោកគ្រូលោកតែងតែណែនាំអប់រំយើងទាំងអស់គ្នាអញ្ចឹងណាហើយសង្ឃឹមថាបងប្អូនហ្នឹងហើយនៅយកចិត្តទុកដាក់ណាយកចិត្តទុកដាក់ដើម្បីជាតំពាំងស្នងឫស្សីទៅខាងមុខណាអត់មានណាទេចាស់ចាស់គាត់តិចទៀតគឺទៅអស់ហើយមិនមែនថាទៅអស់ហ្នឹងយើងដាក់បដាសារឬអីគាត់ទេប៉ុន្តែគាត់អាយុច្រើនហើយក៏ទៅមុខហើយសំខាន់គឺយើងហ្នឹងណាមើលគាត់ឃើញហើយញោមញោមគាត់ខំប្រឹងប្រែងណាគាត់តាមពិតគាត់អត់មានពេលទំនេរទេញាតិញោមគាត់រវល់ណាស់ប៉ុន្តែហេតុអីបានគាត់ឆ្លៀនមកដឹងថាគាត់ហេតុអីបានគាត់ឆ្លៀនមកឯងដឹងឯងអត់ដឹងឯណាគាត់ចង់ដោយសារតែឃើញបងប្អូនហ្នឹងខំប្រឹងរៀនសូត្រហ្នឹងហើយបានគាត់សុខចិត្តចំណាយពេលវេលាចំណាយថវិកាធនធានរបស់គាត់ហ្នឹងឃើញមានរបស់សម្ភារៈសឹងតែគ្រប់នៅក្នុងហ្នឹងណាហ្នឹងហើយហើយដើម្បីតបស្នងដល់ញោមញោមយាយយាយដែលគាត់ខំប្រឹងយើងត្រូវធ្វើម៉េចបងប្អូនត្រូវធ្វើម៉េចត្រូវធ្វើម៉េចស្រែកខ្លាំងនេះមើលស្រែកខ្លាំងលឺទីទៀតមើលហ្នឹងហើយខំប្រឹងរៀនណាគ្រាន់តែខំប្រឹងហ្នឹងក៏មិនមែនថាចេះដែរមែនទេគ្រាន់តែខំប្រឹងខំប្រឹងតែបើអត់អនុវត្តតាមចេះអត់អត់ដដែលហ្នឹងអញ្ចឹងត្រូវការអនុវត្តមែនទេគ្រាន់តែទ្រឹស្ដីវាមិនមែនជាកត្តាជោគជ័យទេណាសំខាន់យើងត្រូវអីគេហ្នឹងហើយអាហ្នឹងមកថាយើងអនុវត្តអញ្ចឹងអនុវត្តជាក់ស្ដែងហ្នឹងហើយធ្វើឲ្យយើងជោគជ័យណាហ្នឹងហើយអញ្ចឹងបងប្អូនឃើញស្រាប់ហើយញោមគាត់នៅដល់ភ្នំពេញណាគាត់ហ៊ានចំណាយពេលវេលាចំណាយទ្រព្យចំណាយអីទាំងអស់ហ្នឹងដើម្បីទិញសម្ភារៈមកចែកជូនដល់យើងទាំងអស់គ្នាហ្នឹងគឺដោយសារតែគាត់ឃើញយើងខំប្រឹងសិក្សារៀនសូត្រនឹងឯងទាំងផ្លូវលោកផ្លូវធម៌មិនគាត់ថាយើងសូត្រធម៌មិនហ្នឹងគាត់ញឹមរហូតណានឹងបុណ្យកុសលរបស់គាត់ណាហ្នឹងហើយទោះបីគាត់អត់ចេះធွយក្រោយមិញហ្នឹងក៏គាត់សប្បាយចិត្តក៏គាត់បានបនបានកសលរបស់គាត់ដែរណាហ្នឹងហើយអញ្ចឹងមកថាបើយើងអត់ខំប្រឹងប្រែងគ្មានណាគេជួយយើងទេក្រៅពីយើងខ្លួនឯងណាបើយើងខំប្រឹងប្រែងហើយញាតិញោមគាត់ឃើញយើងខំប្រឹងប្រែងអញ្ចឹងគាត់ក៏ជួយយើងបន្ថែមទៀតអញ្ចឹងមកថាគាត់ក៏ជួយយើងសម្ភារៈសិក្សាមកយើងក៏ខំប្រឹងសិក្សាទៅអញ្ចឹងធ្វើឲ្យការសិក្សារបស់យើងហ្នឹងវាមានការល្អប្រសើរណាស្ដាប់បានទេបងប្អូនអ្នកគ្នាហ្នឹងហើយហើយមួយទៀតកដោរបស់អាត្មាមានក៏ក្របតែដោយសារអាត្មាខំទុញស្ពាយរហូតដល់ញោមញោមគាត់ឆ្ងល់ចំតិគុណតិគុណទិញទោះក្របច្រើនម្ល៉េះមាននំមានស្ករក្របអីមិនចេះតិចណាដាក់នៅក្នុងបោះស្មានសិតតែស្ករក្របសិតតែនំទេអត់មានអីទេហើយមួយទៀតមានទាំងអប់ដែរសម្រាប់ផ្ញើក្រុមការងារក្រៅហ្នឹងអាត្មាអត់មានអីទេមានប៉ុណ្ណឹងសម្រាប់ផ្ញើបងប្អូននិងក្រុមការងារបើថាខ្លួនឯងអត់មាននេះទេអត់មានបាននេះអីទេគាត់ថាអាត្មាគិតថាសំបីបានក៏ក្រប4 5ក្របម្នាក់ក៏អាហ្នឹងជាទឹកចិត្តរបស់អាត្មាដែរណានៅក្នុងវ៉ាលីនោះធ្ងន់ណាស់ណាប៉ុន្តែសិតស្គាល់ក្របនឹងទឹកអប់សម្រាប់ក្រុមការងារទេអត់មានអីទេបើញោមញោមអត់បានទេណាសូមអធិស្ឋានឲ្យ
បថាវិការមានកំណត់បហ្នឹងហើយហើយដោយសារតែញាតិញោមគាត់ថ្ងៃនេះគាត់មានសម្ភារៈចែកបងប្អូនហើយអញ្ចឹងអាត្មាចាំថ្ងៃក្រោយណាមិនយូរទេហ្នឹងហើយអាត្មារៀបចំមិនរៀបចំអីទេយើងក៏យកមកឲ្យក្រុមការងារយើងជួយចែកបងប្អូនសម្រាប់ញ៉ាំអញ្ចឹងណាហ្នឹងហើយហើយជាចុងក្រោយអាត្មាសូមថ្លែងអំណរគុណណាញាតិញោមនៅខាងបរិយាពេញពួនយើងញាតិញោមខ្សឹបប្រាប់អាត្មាថាអញ្ចឹងថាហ្នឹងហើយបើសិនតែម្ដងហ្នឹងលោកម្ចាស់ទទួលញាតិញោមបានល្អថ្ងៃក្រោយមិនមែន10នាក់11នាក់ហ្នឹងទេប្រហែលជាមកបរិយាពេញហួតហ្នឹងឯងមកទៅណាឃើញទេអាហ្នឹងហើយអានិសង្ឃនៃការខំប្រឹងប្រែងទាំងបងប្អូនខំប្រឹងប្រែងរៀនសូត្រហើយប្រសងសងក្រុមការងារយើងក៏លោកខំប្រឹងប្រែងធ្វើការងារជួយអប់រំការងារសង្គមឲ្យផ្សេងផ្សេងហ្នឹងជឿអាត្មាទៅគ្មានការងារណាដែលបានមកដោយគ្មានការខំប្រឹងប្រែងទេណាសូម្បីតែការសិក្សារៀនសូត្រដែលបងប្អូនអត់ខំប្រឹងប្រែងសិក្សារៀនសូត្រតើបងប្អូនជោគជ័យទេជោគជ័យអត់អត់ទេបងអត់ជោគជ័យតែអាត្មាជឿជាក់ថាអញ្ចឹងមិនជោគជ័យទេបងប្អូនអត់ខំប្រឹងប្រែងអញ្ចឹងយ៉ាងណាមិញយើងត្រូវសាមគ្គីគ្នាមិនថាបងប្អូនក៏ខំប្រឹងប្រែងសិក្សារៀនសូត្រទៅក្រុមការងារយើងក៏ខំប្រឹងប្រែងអប់រំដែរហើយញាតិញោមក៏ឃើញអញ្ចឹងក៏ខំជួយយើងទាំងអស់គ្នាអញ្ចឹងធ្វើឲ្យសង្គមរបស់យើងហ្នឹងរីកចម្រើនណាទាំងអស់គ្នាសូមអនុមោទនីបងចុងក្រោយសង្ឃឹមថាញាតិញោមនឹងប្រមូលមកបរិយពេញខ្លួនហ្នឹងមកទាំងអស់តែម្ដងបងណានឹងឲ្យសូមអនុមោទនីបងបងញោមមកញោមណាណែនាំកូនកូនទេញោមនាងណែនាំអីម៉ាត់ពីម៉ាត់ផ្ដែផ្ដាំមុននឹងបែកគ្នាណាផ្ដែផ្ដាំតិចញោមណាញោមណីក៏បានណាញោមក្រោយអីញោមមួយអីក៏បានបងមកញោមផ្ដែផ្ដាំកូនកូនតិចណាកូនកូនចាំខាងនេះណាអូនកូនកូនសម្លាញ់ទាំងអស់គ្នាម៉ែម៉ាក់យាយសង្ឃឹមថាកូនកូននឹងខំរៀនចាប់ពីពេលនេះតទៅឲ្យបានចំណាត់ថ្នាក់ល្អជាងមុនជាក្តីសង្ឃឹមរបស់ម៉ែនិងម៉ាក់យាយទាំងអស់និងឪពុកម្ដាយកូនកូនដែលនៅផ្ទះណាកូនណាហើយសុខសប្បាយទាំងអស់គ្នាអបតតទៀតអីបន្តទៀតអីទៅអត់អត់ទៅម៉ាក់ទៅអាម៉ែនេះម៉ាក់ទៀតម៉ែនេះម៉ាក់ទៀតឲ្យជើទៅខ្ញុំហៅដល់ខ្ញុំវិញម៉ែងឥឡូវចៅឲ្យទៅចៅឲ្យសុំឲ្យចៅទាំងអស់ហ្នឹងពីថ្ងៃហ្នឹងទៅខំរៀនឲ្យបានអនាគតហ្នឹងឲ្យរៀនពូកែឲ្យប្រឹងរៀនឲ្យបានជាប់នីតិអេនីតិអីគេទៅប៉ណ្ណឹងហ៎ចឹងណាហ៎នេះទៅកូនណាខ្ញុំណាមិនចៅហ៎ចៅដែរចៅហ្នឹងអត់មានចៅអីអាត្រូវជាចៅអញ្ចឹងណាបើសិនជាចៅរៀនបានលេខល្អណាខំប្រឹងប្រែងអីបានល្អសពបែបយ៉ាងណាថាចាំមកទៀតមកលើក្រោយបែបឡានវែងហ្នឹងហ៎ច្រើនហើយមានអ្វីៗផ្លែកទៀតសន្យាអូខេងាណៃអាមានដល់មួយដែរមានដែរអូខេមកឲ្យញោមឲ្យញោមនោះញោមក្រោយអត់ចេះមិនម៉ាត់បាទច្រៀងក៏បានស្មាស្ដាប់បាទច្រៀងក៏បានស្មាស្ដាប់ចេះតែច្រៀងហ่าញោមណាតិចមកតែថាលោកអត់ហៅអីញោមទេអត់ទេយើងតិចទៅម៉ាត់ញោមណាញោមណីហ៎ដែលផ្ដាំកូនកូននៅខំរៀនណាណាខំសិក្សាអនាគតយើងអស់គ្នាអត់អាច
អត់ចេះដឹងទេណាសំខាន់ចេះដឹងហ្នឹងហើយចំណេះវិជ្ជាចំណេះវិជ្ជាហ្នឹងជាទ្រព្យណាកូនកូនអស់គ្នាស្ដាប់បានទេចំណេះវិជ្ជាចំណេះដឹងហ្នឹងជាទ្រព្យរបស់យើងចាយអត់អស់ទេចាយអត់អស់ទេណាលុយកាក់អីបានដូចថ្ងៃនេះបានប្រែពី2000នេះហើយចាយអស់ទេចាយអស់ហ្នឹងហើយប៉ុន្តែបើចំណេះវិជ្ជាចាយអស់ទេអត់ទេណាយើងកាន់តែចាយកាន់តែចេះកាន់តែប្រើកាន់តែចេះចំណេះដឹងរបស់យើងហ្នឹងណាហើយធ្វើឲ្យជីវិតរបស់យើងកាន់តែប្រសើរពងពោះទៅនឹងអាស្រ័យដោយចំណេះវិជ្ជាចំណេះដឹងហ្នឹងហើយប៉ុន្តែចំណេះដឹងចំណេះវិជ្ជារបស់យើងគ្រប់គ្នាវាត្រូវមាននឹងគុណធម៌នឹងទៅជាមួយចាំឲ្យបានណាកូនកូនចំណេះដឹងចំណេះវិជ្ជារបស់យើងត្រូវបូកនឹងគុណធម៌ចេះដល់ប្រពន្ធណាក៏ដោយប៉ុន្តែអត់មានគុណធម៌សេចក្តីល្អអកប្បកិរិយាចរិតរឹកពីសភាពរៀបសារចេះគោរពអលំទោនចាស់ទុំចាស់ព្រឹទ្ធាចារ្យទេអត់ន័យទេណាអត់ន័យទេហ្នឹងហើយហ្នឹងគឺគ្រប់កលៈទេសៈគ្រប់សម័យកាលគ្រប់វ័យទាំងអស់កូនកូននៅតូចប្រពន្ធហ្នឹងក៏ដោយក៏ត្រូវចេះដឹងឲ្យមានអកប្បកិរិយាល្អហើយអ្នកធំទៅមកទៀតហ្នឹងក៏ដូចគ្នាដែរមានចំណេះវិជ្ជាហើយត្រូវតែមានគុណធម៌ទៅជាមួយបើមិនអញ្ចឹងឯងប្រើចំណេះវិជ្ជារបស់ខ្លួនហ្នឹងទៅបំផ្លាញសង្គមជិះជាន់របស់គេបងប្អូនធ្លាប់ឮថាអំពើពុកកលួយធ្លាប់ឮទេធ្លាប់ឮថាដូចឧទាហរណ៍តុលាការអីជាគេចេះដឹងទៅគេធ្វើយ៉ាងម៉េចឲ្យទៅឈ្នះក្តីណាឲ្យទៅឈ្នះក្តីអញ្ចឹងទៅឃើញទេទៅវិន័យវិន័យអ្នកដែលគ្នារងអយុត្តិធម៌នឹងចង់និយាយថាម៉េចចង់និយាយថាចេះហើយត្រូវតែមានគុណធម៌នឹងទៅជាមួយទៅធ្វើឲ្យសង្គមនឹងរីកចម្រើនបើចេះហើយអត់បានគិតគូរអំពីសុខទុក្ខអ្នកអតីតទេបំផ្លិចបំផ្លាញគ្នានឹងគឺអត់មានគុណធម៌អត់រីកចម្រើនទេប៉ុណ្ណឹងស្ដាប់បានទេបងប្អូនអស់គ្នាអនុមោទនាឮមួយមើលប៉ណ្ណឹងបានហើយចឹងចឹងអាញោមប៉ណ្ណឹងហើយណាបែកគ្នាណាតាមសោះតាមសោះកណាទៅទៅមើលគាត់មកកត់ហើយនឹងទឹកបាទបាទអឺបងប្អូនហើយក្មួយក្មួយទាំងអស់គ្នាយើងកំភ្លេចយើងចេញពីនេះទៅយើងសម្រាប់យើងអត់បានរៀនប៉ុន្តែថ្ងៃស្អែកបើសិនជាមានធុរៈដាក់ច្បាប់ឲ្យហើយបើអត់ធុរៈទេគឺធ្លាក់ស្វ័យប្រវត្តិយើងប្រឡងថ្ងៃស្អែកកំភ្លេចណាស្អែកចាំទាំងអស់គ្នាតើតាមានហេតុផលច្បាស់លាស់បើអត់មានហេតុផលច្បាស់លាស់ទេស្មើនឹង0អរគុណច្រើនអូមែនបងបងតែបាទសរុបតាមតើសរុបតាមថ្នាក់ចែកណាទៀតចែកឃើញអង្គទឹកមែនឲ្យជួយអត់ពួកណាអូអូអញោមញោមកាលឡើងទៅលើហ្នឹងហើយនឹងឲ្យញោមអត់បានទៅអីគេចែកញោមចូលចុងចែកញោមឲ្យញោមឡើងឲ្យពេញតែញោមត្រូវការថតមួយកូនកូនអីថតឲ្យហ្នឹងថតចឹងហើយមកចរិតពលលានណាញោមណាក៏ចុងក្រោយក៏អរគុណញាតិញោមពុទ្ធបរិស័ទទាំងអស់មកពីបរិយពេញហួតក៏ដូចជាទីកន្លែងណាណាទាំងអស់ណាញោមណាសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលគ្រប់ប្រការរស់ស៊ីមានបានបំណងប៉ងប្រាថ្នាលក់ដីលក់ផ្ទះលក់គេឋានលក់អីលក់អីសូមបានសម្រេចលក់ដូចបំណងប៉ងប្រាថ្នាញោមណាលក់នៅផ្សារក៏ឲ្យដាច់ចឹងទៅណាហើយលក់អីទៀតញោមមួយលក់អីបានលក់ដាច់អស់ទៅបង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 ប
ហ៎នេះតែសំខាន់ចឹងហ្នឹងឯងជូនពរជូនជ័យប៉ុណ្ណឹងសុខសុវត្ថិភាពត្រឡប់ទៅគេឋានថ្ងៃស្អែកវិញណាញោមពោហើយអាសាមកផងហ្នឹងឯងបោះនេះនេះនេះជូនហ្មងទៅជូនជូនក៏ផ្ទាល់ហ្មងបាក់ជូនមកជូននេះណាបងជូនប្រចាំណាចាស់ញឿនថតញោមថតសិនទៅថតមើលកូនកូនលេងសិនទៅងាយបានណាណាថតណាញោមនេះទៅជួយជួយវាយើងមួយចាញោមចលិញោមបាទណាមួយញោមទៅឡានទៅញោមចាស់ដូចតាមញោមទៅជាជុំមកញោមមកឆាចៅណាដែលយើងផ្លាស់ទៅជាបានអំទេមកមានអាយខាងមើលបាយចិត្តទេតែមានអីពាក្យបិចអីជូនបងដល់ញោមញោមទេយាយយាយទេបានខំទេហើយហ៎មានទេបងបងទៀតអត់មានបងណាក្រាហានបាខាងលើតែបាទអឺនេះសប្បាយចិត្តណាស់ដើម្បីតម្លើងឲ្យបងប្អូនអរគុណសូមអរគុណលោកអង្គហើយជួយបងអរគុណអត់មានអីបងប្អូនអីទេជាបឋមខ្ញុំសូមប្រកាសដឹកគុណក្នុងព្រះអង្គហើយគុំហើយបាញ់គុំទេហើយគុំព្រះអង្គគុំព្រះអង្គហើយអង្គអង្គដែលអញ្ជើញមកពីភ្នំពេញភ្នំពេញហើយសូមអរគុណអង្គអង្គដែលអើយមានប្របត្តិបោសសម្ភារៈសិក្សាយកមកចែកពួកខ្ញុំហើយនិងពួកអូនបងដើម្បីឲ្យមានទឹកចិត្តរៀនកាន់តែច្រើនជាងមុនហើយកថាមានអ៊ំអ៊ំមានសម្ភារៈជួយអញ្ចឹងបងប្អូនខំប្រឹងប្រែងរៀនសូត្របន្តហើយសូមជូនពរឲ្យអ៊ំទៅវិញធ្វើដំណើរដល់សុវត្ថិភាពអរគុណបងអត់អរគុណអរយើងណាចូលបងប្អូនគ្នាសប្បាយចិត្តអត់ចូលអនុមោទនាគេញ៉ាំញៀនទៅស្វាគមន៍ទៀតណាសួរចែថាអើចាអ៊ំមកអ៊ំអយអាហ្នឹងពេញចិត្តទេគេថាពេញចិត្តអស់សប្បាយហើយចឹងណាគេថាយើងអស់ហើយពីបានចឹងណាបងបងបងហើយហើយចង់ជិះមកថ្ងៃក្រោយទៀតអត់មកមកអានមកតែមកលើក្រោយមានឡានទូចទេបាទធម្មតាឡានធំ9នេះមកនេះច្រើនចឹងណាបងហើយមិនជឿបងដល់យើងយកបុគ្គលស័ក្តិដែលខ្លួនអត់ទស្សនានឹងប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 ងចាក់ដីចាក់អីគ្រប់គ្នាទៅអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនធ្វើបុណ្យជួបព្រះបានធម៌ជាតិណាណាយើងជួបគ្នាទៀតចឹងណាបងបងបងអរគុណញោមបងណាមកតាមផ្លូវញោមបងណាចាំឡើងឯកុំមានបងជាជាតិម្ដងទីអាវយូនីកលសាអរគុណបងសានទេអរគុណទេអូអត់ទេ
ខ្ញុំចាស់ស្នាមពេលទេI'm sorry.